ông chiêu ប្រាប់មកថាសុំយកដីមីងឡើងទៅវិញនិយាយជាមួយអ៊ំជាវបន្តិចល្អទេគិតថាពេលម្ចាស់ដីថ្មីបានដីហើយនឹងប្រាប់ឲ្យមីងឡើងសងសឹកគេភ្លាមខ្ញុំទិញដីពួកនាងរួចហើយចង់ដឹងថាអ្នកជំងឺនាំគ្នាទៅដេកនៅកន្លែងណាខ្ញុំសើបដឹងថានៅពីក្រោយយន្តហោះធ្លាក់ចង់ដឹងថាគ្រាន់បើបានយូរប៉ុណ្ណាទៀតយូរត្រឹមមីងឡើងដួលក៏គ្រប់គ្រាន់ហើយតឹងអីយៀនលើកនេះខ្ញុំនឹងធ្វើឲ្យមីងឡើងដាច់ខ្យល់ទាំងស្រុងហើយលែងបានចាប់កំណើតចាំខ្ញុំទៅរកលីលីម្ដងទៀតប្រាប់ថានឹងទៅពេលនេះតែម្ដងចាំដល់អ៊ំជីវទំនេរមិនបាច់ខាតពេលជាមួយអ៊ំជីវទេខ្ញុំចាំនិយាយជាមួយធនាគារផ្សេងតែតើតងឲ្យផងអ្នកនាងកាត់អីកាត់អីអ្នកនាងកាត់អីអ្នកនាងខ្ញុំជាពេទ្យមានរឿងអីកាត់ឡើងខ្ញុំឃើញគេស្លាប់តាំងពីពួកយើងមកដល់ហ្វាំងស៊ីនហើយឡានពេទ្យមកមានអីឌីទេចាំមានចាំខ្យល់ក៏បញ្ជូនឡានពេទ្យមកផងអាការៈគាត់យ៉ាងម៉េចហើយអាការៈមានលំនឹងបណ្ដោះអាសន្នគ្រូពេទ្យពិនិត្យរាងកាយហើយគេដឹងខ្លួនឯងឈឺឬអត់ខ្ញុំមានរឿងនិយាយជាមួយអ្នកជំងឺបាទដឹងទេថាខ្លួនឯងកាត់ជំងឺមហារីកកពេញសួតថែមទាំងរាលដាលទៀតផងមកនេះនាងបៀននឹងស្លាប់ទៅហើយអាការៈពេលនេះគួរសម្រាប់ឲ្យបានច្រើនហើយទទួលការព្យាបាលបើខ្ញុំស្លាប់នាងនឹងសប្បាយចិត្តកុំស្មានថាបានជួយជីវិតខ្ញុំហើយខ្ញុំព្រមដោះលែងមីងឡាងនោះជីវិតរបស់ខ្ញុំត្រូវទៅវិញជាងមីងឡាងដែលនាងធ្វើអាក្រក់ដល់ថ្នាក់នេះព្រោះតែដឹងថាខ្លួនឯងឈឺគិតថាសល់ពេលមិនច្រើនដែលយន្តហោះចិនថៅធ្លាក់នាងបញ្ជាពីក្រោយពិតអីនាងចាប់ប្រកាន់ខ្ញុំឲ្យខ្ញុំត្រូវប៉ូលីសចាប់ទិញដីមិនបានកំណត់ផ្លាច់ថ្មីល្អមែននាងស្អប់ខ្ញុំជាមួយជិនថៅប៉ុណ្ណាក៏មិនពាក់ព័ន្ធជាមួយកូននឹងចៅដែរហេតុអីត្រូវធ្វើបាបគេតើហេតុអីទៅអ្នកនាងហ្វាងខ្ញុំធ្វើតាមផែនការយើងហើយមីស្ទ័រ Johnson មានការបន្ទាន់ពជាពេលប្រជុំខ្ញុំជាមួយនឹងឈីឈុំនិងឈីជឺទៅបបបាញ់សัตว์អាចទៅដើរលេងច្រើនថ្ងៃបន្តិចហើយចាំណាត់គ្នាប្រជុំវាងជិនថៅដូរកម្រងគេជាមួយកូននឹងចៅប្រុសត្រូវតែជាមួយគ្នាតែប្រាប់ចាំងលីឲ្យយកក្របាច់ចេញភ្លាមអត់ទទួលទេទេដល់គេទទួលទៅទេមកហើយយន្តហោះវាងជិនថៅចាប់ដើមហោះហើយមិនទាន់នោះទេនាងជួយហ្វាំងស៊ីនធ្វើអីគេជាសត្រូវពួកយើងណាគេលែងមានជីបចោខ្ញុំយល់ដែរនាងជួយគេតែហេតុអីបញ្ជូនគេទៅមីងឡាំងពេលគេជាហើយមកផ្ដួលមីងឡាំងជាអ្វីដែលនាងចង់បានណាឲ្យនៅមីងឡាំងខ្ញុំគ្រប់គ្រងអាការៈគេបានជាជំរឿនល្អបំផុតនៅពេលនោះពេលនេះអាការៈគេមានលំនឹងហើយឲ្យគេដូរមន្ទីរពេទ្យបានទេពេលនេះហ្វាំងស៊ីនជាអ្នកជំងឺអាការៈគេមិនសូវល្អទេពេទ្យមិនអាចប្រើហាត់ផាប់ផ្ទាល់ខ្លួនធ្វើអ្នកជំងឺបន្ថយនឹងការដូរមន្ទីរពេទ្យគេនៅមីងឡាំងមានផលល្អចំពោះយើងខ្ញុំដឹងមកថាគេបញ្ជាពេលចុះកិច្ចសន្យាអាទិត្យក្រោយបានន័យថាយើងមានពេលប្រមូលទុនច្រើនថ្ងៃទៀតនាងចិត្តដិតជាមួយទៅឈៀងបើ AKL មិនព្រមឲ្យខ្ចីពិតមែនឲ្យគេជួយណែនាំបែងឲ្យយើងប្រមូលទុនបានទេខ្ញុំទេរកហើយតែគេទៅសន្និបាតមិនទទួលទូរស័ព្ទខ្ញុំការរឿងធំជាមួយហេជីន
គេបាននិយាយអ្វីទេ អត់ទេប្រហែលមិនទាន់ដឹងរឿង ធនាគារមិនអោយខ្ចីយើងក៏ទៅរកនាយទុនផ្សេងវៃសៀវថាំងខ្ញុំជួយគាត់ពីរដងហើយគាត់អាចព្រមជួយយើង លេខាវៃសៀថាំងប្រាប់ថាអាទិត្យនេះលោកវែងគ្មានពេលទំនេរទេមិនទទួលទូរស័ព្ទដែរព្រោះប្រហែលថ្ងៃទៀតជាថ្ងៃខួបកំណត់ភរិយាដែលស្លាប់រៀងរាល់ឆ្នាំគេរៀបចំពិធីសុំពរឲ្យភរិយា មួយអាទិត្យទៀតហ្វាំងស៊ីននឹងចុះកិច្ចសន្យាជាមួយអ៊ំជីវមិនទាន់ទេអញ្ចឹងចូល ខ្ញុំបានដំណឹងមកវៃសៀវថាំងចេញធ្វើដំណើរកំពុងទៅជីងយួន តោះខ្ញុំចង់ទេហៅអ៊ំជីវមកទីនេះចុះកិច្ចសន្យាទិញដី ពេលនេះ ស្រីស្រីតកូលវាងតាមរកដំរីវៃសៀវថាំងរហូតប្រាមនុស្សសញ្ចេតនាមិញឡើងជាមួយវៃសៀវថាំងប្រហែលចង់ឲ្យគេជួយខ្ញុំបណ្ដោយឲ្យគេមកទិញដីមិនបានទេ តែយើងនិយាយជាមួយក្រុមមេធាវីអ៊ំជីវហើយទាំងសងខាងគឺត្រូវប្រើពេលពីគ្រូខ្លឹមសារកិច្ចសន្ គេ យា ចង់បានអ្វីក៏ឲ្យគេទៅវាគ្មានពេលទៀតទេរឿងចុងក្រោយដែលខ្ញុំត្រូវធ្វើគឺឃើញមិញឡើងដួលរលំ អាឡូអរគុណឡានលោកវែងទៅមិនទាន់ដល់ជីងយួនទេ បានន័យថាអាចទៅតាន់ ឡានលោកវែងតើ បងលេងបាក់តាមទៅ នៅឌីវ៉ាងខ្ញុំមកដល់ជីហ្វឹងហើយមុននេះជ័យរកលេខាអ៊ំជីវគេថាអ៊ំជីវមិនទាន់ចូលមកអ៊ំជីវមកហើយខ្ញុំទៅទទួលគាត់ហើយ អ៊ំជីវខ្ញុំណាត់លោកមកភ្លាមបែបនេះកុំប្រកាន់អី ខ្ញុំទេខ្លាចលោកប្រកាន់នោះរៀងរាល់ឆ្នាំក្នុងថ្ងៃនេះលោកត្រូវទៅសុំពរនៅជីងយួនរំខានលោកខ្ញុំក្រែងចិត្តដល់ហើយ ដុកទ័រតុងខំមានទឹកចិត្តល្អណាស់ណាត់ពួកជើងមកនិយាយរឿងទិញដីខ្ញុំគិតថាមានខ្លឹមសារណាស់ហើយខាងជីងយួននិយាយចប់ហើយខ្ញុំអាចទៅជិតបន្តិចព្រោះថាប្រពន្ធខ្ញុំគឺមិនអីឡើយ ដឹកទ័រតុងមានចិត្តស្មោះពិតមែនអ្នកស្រីវាងម្នាក់នេះក៏មិនអន់ដែរខ្ញុំលួចមើលកញ្ចក់ក្រោយឡានឃើញគេបើកឡានតាមឡើងយូរ រឿងកិច្ចសន្យាជួលនោះយើងចាំទៅជិះថ្ងៃក្រោយក៏បានដែរ គ្មានបញ្ហាទេលោកវែងអរគុណហើយ រំខានលោកបន្តយ៉ាងនេះអរគុណហើយដែលព្រមជួយ តាំងពីបង្កើតមីងឡានមកខ្ញុំបរិច្ចាគប្រាក់រហូតព្រោះតែខ្ញុំដឹងថាពួកនាងមានសមត្ថភាពហើយនឹងខំខ្នះខ្នែងណាស់ខ្ញុំជាមួយនឹងពេញវ័យធ្លាប់ជួបហើយតែប្រកាសណាស់ខ្ញុំគឺជាអ្នកជំនួយតែបានផលកម្រៃទើបខ្ញុំព្រមដាក់ទុន កម្រៃដែលមិញឡើងឲ្យទៅលោកយកលុយមកវាស់មិនបានទេ សូមទូលនៅឌីវ៉ាងអ៊ំជីវត្រូវមែនអេជាមកទទួលបានមុនទៅហើយចុះកិច្ចសន្យាលក់ដីជាមួយនឹងវៃសៀវថាងហើយដែរ ចូលមករដ្ឋាភិបាលតបទទួលហើយ រដ្ឋមន្ត្រីមូរឹងជាមួយយើងណាប្រាប់ថាបើយើងនៅអាអាំងឲ្យត្រឹមតែ 10% កុងត្រាបន្តពីនេះមិនបាច់និយាយទេ គេទៀមទាប្រមាណ 20% ប្រាប់តាមត្រង់ចាស់បើយើងឲ្យ 20% យើងទ្រាំទ្រមិនរួចទេ សាក់និយាយជាមួយលោកមកសំ 15% 15% យើងនៅតែខាតដើមដដែល តែក៏មិនដល់ថ្នាក់រលំដែរយ៉ាងណាក៏ដោយយើងត្រូវសហការជាមួយគេឲ្យបានយើងត្រូវព្រមព្រៀងជាមួយលោកមកឲ្យបានឆាប់បំផុតប្រកាសគម្រោងចេញទៅ តាមពិតរឿងទិញដីដោះស្រាយបញ្ហាបានហើយចាំបាច់ត្រូវបង្ខំដល់ថ្នាក់នេះហេ
កាលនោះមេងឡាងចុះកងត្រាជួលជាមួយអ៊ំជីវកន្លងហួសច្រើនឆ្នាំហើយមានលក្ខខណ្ឌការជួលថ្មីរបស់លោកវៃយ៉ាងណាក៏ត្រូវតែបដូរយើងត្រូវត្រៀមខ្លួនឲ្យព្រម អូខេខ្ញុំនឹងនិយាយជាមួយនឹងលោកមូម្ដងទៀត បងឡុងនៅផ្ទះអត់បងឡុង សុំទោសតើលោកចាំងឡុងបន្ទប់លេខ5ជាន់ទី7ត្រឡប់មកលើកចុងក្រោយនៅពេលណាដែរ វាជារឿងសម្ងាត់ផ្ទាល់ខ្លួនមិនអាចប្រាប់បានទេ ខ្ញុំដឹងហើយតាមពិតខ្ញុំជាមេធាវីលោកក៏ដឹងដែរថាប្រវត្តិចាំងឡុងមានភាពស្មុគស្មាញពេលនេះពាក់ព័ន្ធជាមួយរឿងក្តីធំខ្ញុំចង់ដឹងថាគាត់មកវិញលើកចុងក្រោយពេលណារកផតតាំងបញ្ជាក់ថាមិននៅកន្លែងកើតហេតុ ខ្ញុំក៏មិនច្បាស់ដែរអ្នកនាង អញ្ចឹងខ្ញុំសូមមើលកាមេរ៉ាបន្តិចបានទេ សុំទោសសូមមើលត្រង់នេះបន្តិចទៀតបានទេស្គប់ត្រង់នេះពង្រីង បាទ ខ្ញុំទៅសន្និបាតចាំឡើងយន្តហោះហើយមិនដឹងទៅយូរប៉ុណ្ណាទេទៅដល់ហើយចាំទេរសំណាងលោ លេខទូរស័ព្ទដែលលោកអ្នកហៅ នេះខ្ញុំណាខ្ញុំតែរកលោកច្រើនដងហើយតែមិនចូលលោកប្រាប់ថាទៅសន្និបាតតែខ្ញុំសួរលេខាលោកហើយគេមិនដឹងទេថាលោកទៅណាហេតុអីត្រូវកុហកខ្ញុំដឹងថាលោកទៅរកបងឡុងបើលោកនៅហុងកុងហេតុអីមិនព្រមជួបខ្ញុំកើតរឿងជាមួយប៉ាខ្ញុំលោកក៏មិននៅកន្លងមកពីអ្នកដែលខ្ញុំពឹងពាក់ឲ្យទុកចិត្តបំផុតមិននៅក្បែរខ្លួនខ្ញុំទេខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំមិនអាចដួលទេប៉ុន្តែហេតុអីរាល់លើកដែលខ្ញុំគិតថាពេលវេលាពិបាកបំផុតរំលងហួសហើយបែរជាមានរឿងពិបាកលើសដើមឲ្យខ្ញុំប្រឈមមុខទៀតមីងឡើងខ្លាចជាបែបនេះខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេមិនថាលោកនៅទីណាបើបានលើឃ្លីបសម្លេងខ្ញុំហើយជួយតបខ្ញុំផងបានទេ មានអីមែនទេស៊ីងហ្វាង សម្បត្តិមេធាវីរបស់វៃសៀវថាំងប្រាប់យើងថាសុំយកដីវិញឲ្យមីងឡាងរើចេញក្នុងរយៈពេល3ខែ តែគាត់សន្យាឲ្យថានឹងជួយមីងឡើងឲ្យយើងជួលដីបន្ត ហេតុអីបដូរចិត្តភ្លាមដុកទ័រតុងនៅឯណាខ្ញុំតែរកគេហើយតែគ្មានអ្នកទទួល ប
ដោយសារតែយើងចេញដីនៅមន្ទីរពេទ្យមីងឡាងហើយនឹងដីដែលនៅជាប់គ្នាបានរៀបចំគម្រោងថ្មីអភិវឌ្ឍឲ្យខ្លាយទៅជាមណ្ឌលពាណិជ្ជកម្មខ្នាតធំគម្រោងនេះនឹងទទួលបានទុនពី AKL គាំទ្រពេញទំហឹង តែទៅឈាមតា ការប្រមូលទុនជួបបញ្ហាធំដូច្នេះ AKL ចាំបាច់ត្រូវតែពិចារណានិងវាយតម្លៃសារជាថ្មីវិញ ធនាគារប្រហែលជាមិនបានគិតថាទិញដីមន្ទីរពេទ្យមីងឡាងមានបញ្ហា បុគ្គលិកចេញចូលហិរញ្ញវត្ថុគ្មានលំនឹងបុគ្គលិកធ្វើបាតុកម្មការព្យាបាលខុសម្ដងហើយម្ដងទៀតខ្ញុំមិនទាន់និយាយជារួមនោះទេត្រឹមតែក្រុមមីងឡាងគម្រោងនេះក៏ត្រូវផ្អាកមិនថាជាផលកម្រៃឬក៏អនាគតគ្រប់ខ្ញុំហ៊ានធានាថាខ្ញុំមិនជឿជាក់លើមីងឡាងទេ លោកក៏ជាគណៈកម្មការគាំទ្រមករហូតដែរនៅសុកមិនបានជាគ្មានទំនុកចិត្តបែបនេះ ព្រោះខ្ញុំជាតំណាង AKL ខ្ញុំធ្វើកម្មការនៅមីងឡាងដើម្បីឃ្លាំមើលកម្រៃរបស់ពួកគេមីងឡាងគ្មានអ្វីធ្វើឲ្យទុកចិត្តបានឡើយ ខ្ញុំគិតថាមិនចាប់ដល់ម្លឹងឡើយមន្ទីរពេទ្យសំខាន់បំផុតគឺបុគ្គលិកស្តង់ដារឧបករណ៍គុណភាពសេវាកម្មដែលខ្ញុំនិយាយមីងឡាងគឺមានទាំងអស់មិនខ្វះឡើយ ខ្ញុំឲ្យគេទៅយកការសម្រេចចិត្តរបស់លោកវិញខ្ញុំគ្រាន់តែនិយាយតាមការពិតជាមួយនឹងលោកនៅគោលចំហ AKL ខាងយើងត្រៀមព្រមនឹងដល់ការវិនិយោគចេញពីមីងឡាង ទាំងអស់អញ្ចឹងឯង ទាំងអស់ខ្ញុំដឹងថាជាប់មីងឡាងមានដីមួយកន្លែងបើបានដីមីងឡាងមកវិញអភិវឌ្ឍជាមជ្ឈមណ្ឌលពាណិជ្ជកម្មខ្នាតធំខ្ញុំធានាថាជាប្រយោជន៍ដល់ក្រុមរបស់លោកណាហើយខាង AKL យើងក៏ចាប់អារម្មណ៍ចង់ដាក់ទុនដែរ លោកនិយាយក៏មានហេតុផលដែរប៉ុន្តែខ្ញុំបានយល់ព្រមជាមួយនឹងមន្ទីរពេទ្យមីងឡាងបាត់ទៅហើយ ខ្ញុំធ្វើចំនួនត្រូវគិតកម្រៃមុនគេចំពោះរឿងមនោសញ្ចេតនាក៏ត្រូវតែគិតមើលដែរលោកវៃគឺជាអ្នកជំនាញល្បីឈ្មោះលោកដឹងច្បាស់ថាអ្វីជាច្រកចេញល្អបំផុតបើសិនជាលោកចាប់អារម្មណ៍ហូបបាយជាមួយគ្នាហើយពីគ្រោះគ្នាទៅ អេយៀននេះជាតម្រុយចុងក្រោយគេ ពេលខ្ញុំបន្លំខ្លួនជាតឹងលីជាងជួសជុលយន្តហោះឃើញទូរស័ព្ទវាមួយគ្រឿងប្រើស៊ីមបែបបញ្ចូលលុយអញ្ចឹងតើបានជាប៉ូលីសអន្តរជាតិតាមរកវាមិនឃើញសោះខ្ញុំហែកទូរស័ព្ទគេឆែកប្រតិបត្តិការទេមុននឹងធ្លាក់យន្តហោះមានមនុស្សឈ្មោះ CJE ទេរកតឹងលីច្រើនដងតែគេមិនទទួលក្រោយមក CJE ក៏ផ្ញើសារទុកឲ្យតែចម្លែកមែនទែនខ្លឹមសារមិនបានបញ្ជាឲ្យធ្វើការងារបន្តទៀតប៉ុន្តែប្រាប់ថាដូរផែនការផ្អាកការងារសិន ហ្វាំងស៊ីនដូចចិត្តភ្លាមឬក៏សោកស្ដាយគិតចង់ឈប់ ខ្ញុំឆែកយ៉ាងល្បិតហើយអាម្នាក់នេះស្ដាប់សារឲ្យមិនព្រមតប CJ ភ្លាមថែមទាំងធ្វើការបន្តទៀត តាំងលីធ្វើតាមបញ្ជាប៉ុណ្ណោះឬក៏មានអ្នកផ្សេងប្រាឲ្យធ្វើបន្ត ខ្ញុំរកឃើញคลิปកាមេរ៉ាមើលតាមកំណត់ត្រាសន្តិភាពពេលអាត់คลิปនេះគឺជាពេលដែលតឹងលីមិនបានទទួលទូរស័ព្ទរបស់ CJE ទើបគេធ្វើការបន្តតែអ្នកបញ្ជាមិនមែនជាហ្វាំងស៊ីន តាំងលីនិយាយជាមួយប្រុសម្នាក់នេះរួចហើយមិនទទួលទូរស័ព្ទហ្វាំងស៊ីនឬក៏ប្រុសម្នាក់នេះជាអ្នកប្រាឲ្យគេធ្វើបន្ត គេដូចគ្នានឹងហ្វាំងស៊ីនដឹងសកម្មភាពគ្រួសារយើងច្បាស់គេចង់ឲ្យពួកជីនថាវស្លាប់ទាំងអស់ មកវិញហើយយេតែទៅឈៀវខ្ញុំសុំនិយាយរឿងការងារជាមួយលោកជួយតបខ្ញុំវិញផងយ៉ាងម៉េចហើយ ខ្ញុំដឹងហើយថាមានរឿងអីកើតឡើង ហើយចង់ចាត់ការយ៉ាងម៉េចទៅរកវៃសៀវថាងហើយនៅ រកមិនឃើញវៃសៀថាំងក៏ដោយតែទៅឈៀវក៏ដោយរកឃើញឬអត់លែងសំខាន់ហើយ រឿងមួយរឿងនេះរកឱកាសកែលែងបានហើយប្រុសម្នាក់នេះ
យល់លេសថាវិនិយោគតែការពិនចង់រៀបរៀងវ័យសៀថាំងមិនឲ្យពួកយើងជួលដីមែនទេម្នាក់នេះគឺតៃទៅឈៀងមែនតាំងពីហ្វាំងស៊ីនទាញបុគ្គលិកមីងឡើងទៅខ្ញុំក៏មានអារម្មណ៍ថាគេប្លែងបានន័យថាតែទៅឈៀដឹងមុនហើយថាលេងគង់ណាន់លៀងលុយអាចអញ្ចឹងដឹងគេមិនដឹងថាលីគួងណាំងចង់ធ្វើបាបមីងឡើងតែហេតុអីពេលរឿងបែកធ្លាយហើយមិនលើគេប្រាប់ខ្ញុំមួយម៉ាន់យើងនឹងបានរៀបរៀងផែនការហ្វាំងស៊ីនទាន់ពេលបានន័យថាតៃទៅឈៀងចង់ឲ្យហ្វាំងស៊ីនផ្ដួលមីងឡើងបានជោគជ័យនៅមានរឿងមួយទៀតខ្ញុំមិនដែលប្រាប់អ្នកណាទេសំលេងស៊ីងហ្វាងខ្ញុំប្រហែលមិនបានទេមនុស្សយើងបែបនេះឯងបើគ្មានផលប្រយោជន៍គេជួយយើងធ្វើអីតាមពិតទៅនាងគួរតែឆក់ឱកាសពេលបុគ្គលិកមិនពេញចិត្តនឹងផែនការរបស់ស៊ីហ្វាងឲ្យមនុស្សចេញមកធ្វើបាតកម្មធ្វើឲ្យគេឯករងសម្ពាធហើយក៏យកសម្លេងមកឲ្យបានផ្លុំតិចនាងជាជំហានដំបូងដើមឡើយការធ្វើបាតកម្មមិនគួរដល់កម្រិតធ្ងន់ធ្ងរតែមានអ្នកឲ្យចូលប្រព័ន្ធផ្នែកបុគ្គលិកធ្វើឲ្យគិតថាយើងចង់ដេញបុគ្គលិកដែលធ្វើបាតកម្មចេញទើបធ្វើឲ្យមានរឿងរញ៉េរញ៉ៃបានន័យថាតាំងតែពីដើមទីមកម្លេះដែលតៃទៅឈៀងរៀបផែនការចង់ផ្ដួលរំលំមីងឡើងនៅសុកខ្ញុំក៏នឹកឃើញក្នុងពិធីជប់លៀង AKL ជីនប៉ាងស្គាល់អ្នកគ្រប់គ្រងស៊ឺហឹងតៃទៅឈៀងគឺជាអ្នកណែនាំតាមពិនតៃទៅឈៀងប្រាប់ឲ្យអ្នកគ្រប់គ្រងស៊ឺហឹងចិត្តដិតនឹងជីនប៉ាងបញ្ឆោតឲ្យគេទទួលសំណងកន្លងមកជាធ្វើដៃរបស់តៃទៅឈៀងតាំងពីចាប់ផ្ដើមជួយហ្វាំងស៊ីនទាញបុគ្គលិកគម្រោងក្រុងមីងឡាងក៏ប្រើអ្នកម៉ៅកាសដែលខូចប្រព័ន្ធធ្វើឲ្យការដ្ឋានមានបញ្ហាមកដល់ពេលនេះវ័យស៊ីវថាំងមិនឲ្យជួលដីតៃទៅឈៀងជាអ្នកបញ្ជាពីក្រៅខ្ញុំមិនយល់ទេថាគេធ្វើអីអេជាស្និទ្ធស្នាលជាមួយគេណាអ្នកបងមិនដឹងពិតមែនទេទាំងដែលនាងសង្ស័យគេតែហេតុអីក៏ទុកចិត្តគេទៀតនិយាយទៅខ្ញុំក៏ភ្នែកអណ្ដែតមនុស្សចេតនាលាក់បាំងទោះស្និទ្ធស្នាលគ្នាប៉ុណ្ណានៅតែអាចលាក់បាំងបានតាមប៉ាតៃទៅឈៀវមានបងប្រុសឪពុកផ្សេងគ្នាឈ្មោះចាយតេងគួរតៃចិនយួនជាប្អូនស្រីគេក្រោយមកតៃចិនគួររអើជើងធ្លាក់បោះក្បាលស្លាប់យ៉ាងណាក៏ដោយពួកគេក៏មានចំណាយធ្វើឲ្យស្លាប់ហៀចិនជាអ្នកនិយាយប្រាប់ខ្ញុំដើម្បីលាក់បាំងរឿងនេះមិញឡើងដល់ថ្នាក់សម្លាប់មនុស្សបំបិតមាត់តាមពិតប៉ាខ្ញុំមិនចង់ឲ្យពិបាកដល់មីងឡើយមិនចង់ឲ្យខ្ញុំពិបាកទឹកប្រើសយកមិននិយាយរែកពុនគ្រប់យ៉ាងតែម្នាក់ឯងតាមពិតគាត់កំពុងការពារខ្ញុំហើយខ្ញុំទើបបានតម្រូវច្បាស់មកហ្វាំងស៊ីនមិនមែនជនល្មើសដែលធ្វើឲ្យយន្តហោះត្រូវធ្លាក់នៅទីចុងក្រោយគេបញ្ជាឲ្យឈប់តែមុននេះមានអ្នកបញ្ជាឲ្យជនល្មើសកាយកុនយន្តហោះបន្តនាងសង្ស័យថាម្នាក់នេះគឺតៃទៅឈៀវមែនទេអាចតែរួច
ម៉ាក់ បងធំគាត់មកវិញហើយតើទៅមិនបាច់ហាលថ្ងៃហាលខ្យល់បាននៅយ៉ាងសំណុកជាមួយប្អូនស្រីពេលនេះខ្ញុំយល់ន័យរបស់ម៉ាក់ហើយអាប្រភេទស្លាប់ដើម្បីកិត្តិយសមានក្រមសីលធម៌សុទ្ធតែប្តីផ្ដាស់ទាំងអស់មីឡាំងមិនគួរមានកេរ្តិ៍ឈ្មោះនិងឋានៈនៅពេលនេះទេដំបានបៃតងរបស់មីងឡាំងធំជាងគេបង្អស់ក្នុងមន្ទីរពេទ្យនៅហុងកុងកន្លងមកមិនថាអភិវឌ្ឍបែបម៉េចក៏មិនដែលបង្រួមសួនបៃតងព្រោះបរិស្ថានសំខាន់ចំពោះអ្នកជំងឺណាស់ ខ្ញុំមើលឃើញភាពច្បាស់លាស់របស់ដុកទ័រ រដ្ឋាភិបាលចង់ចាប់ដាក់ជាមួយអង្គភាពឯកជនចង់ឲ្យមន្ទីរពេទ្យឯកជនគ្រប់គ្រងប្រព័ន្ធរបស់រដ្ឋខាងមីងឡាំងយើងចង់ធ្វើមន្ទីរពេទ្យដំបូងគេដែលចូលរួមគម្រោងរដ្ឋាភិបាលគ្រាន់តែតម្លៃដើមទុនមកអ្នកជំងឺមន្ទីរពេទ្យរដ្ឋនឹងបានទទួលការជួយបញ្ជូនមកព្យាបាលនៅមីងឡាំងបន្តជួយបន្ថយសម្ពាធមន្ទីរពេទ្យរដ្ឋបានមិនខានហើយក៏មិនខ្លាចជាបន្ទុកថ្លៃចំណាយរបស់រដ្ឋផងដែរ បើនិយាយទៅដើមឡើយមីងឡាំងគឺជាអ្នកដំបូងគេដែលជើងជ្រើសរើសប៉ុន្តែ ក្រែអ្នកជំងឺ 15% ជាចម្លើយដែលខាងយើងអាចឲ្យលោកបានតែខ្ញុំសន្យានឹងលោកថាបើស្ថានភាពប្រសើរឡើងហើយមីងឡាននឹងបន្ថែមចំនួនក្រែឲ្យបន្ថែមទៀត មានការចាក់คลิปសម្លេងមួយកំណាត់គិតថាជាប់ពាក់ព័ន្ធជាមួយនឹងរឿងក្តីគ្រូងឆ្អឹងដែលប្រទះឃើញនៅក្បែរមន្ទីរពេទ្យមីងឡាំងកាលពី22ឆ្នាំមុននៅក្នុងคลิปប្រាប់ថាជលវើម៉ានជីឡុងបានទទួលប័ណ្ណបញ្ជាពីដុកទ័រយ៉ាងស៊ីឈួនរបស់មីងឡាំងទៅគម្រាមអ្នកស្លាប់ចៅទីងគួរហាមនឹងជាការពិតតែជញ្ជូនអ្នកស្លាប់ដែលនៅក្នុងពេលនោះជាមួយនឹងចៅទីងគួរដែលជាបងប្អូនគ្នាឪពុកផ្សេងគ្នាមានការវិភាគដុកទ័រដែលជាប់ពាក់ព័ន្ធយ៉ាងស៊ីឈួនវាងជីនថៅជាអ្នកបញ្ជាសម្លាប់យ៉ាងស៊ីឈួនគេពាក់កាត់ធ្លុតធ្លួយធ្វើឲ្យប្អូនស្រីខ្ញុំស្លាប់ ហើយចង់ឲ្យលោកគ្រូខ្ញុំមកទទួលខមោចជំនួសពេលនេះចង់សម្លាប់បំបិតមាត់ខ្ញុំឯងកុំសម័យនេះគឺជាคลิปដែលសមត្ថកិច្ចប៉ូលីសឲ្យមកប៉ូលីសអះអាងថាកំពុងតែត្រួតពិនិត្យនៅតបអ្វីមិនទាន់បានទេ ខ្ញុំរកលោកតៃ អើមេធាវីម៉ែនមករកលោកតៃមែនទេ ខ្ញុំរកគេយូរហើយតែមិនឃើញគេមកវិញពេលណា គេមិនបានប្រាប់ទេហើយខ្ញុំក៏មិនដឹងសុំទោសផង អរគុណហើយ តែងតែឈាមមួយរយៈនេះលោកមិនបានទៅធ្វើសន្និបាតនៅហុងកុងរហូតមែនទេដែលលោកព្រមជួបខ្ញុំព្រោះតែរឿងដែលលោកត្រូវលាក់បាំងខ្ញុំបានធ្វើរួចរាល់ហើយខ្ញុំនិយាយត្រូវអត់តាំង
ពីបុគ្គលិកមីងឡាំងមិនធ្វើការលោកដុកឲ្យខ្ញុំធ្វើបាតកម្មក្រោយមកលោកដឹងថាលីគង់ណាន់លៀងលុយតែលោកមិនប្រាប់ខ្ញុំក្រោយមកលោកដឹងថាលោកឈិនក្រុមហ៊ុនស៊ឺហឹងមានបញ្ហាមានចេតនាណែនាំឲ្យជីនប៉ាងស្គាល់ហើយថ្ងៃនេះលោកផុសឃ្លីបសម្លេងក្នុងអ៊ីនធឺណិតប្រាប់ថាមីងឡាំងជាកន្លែងសម្រាប់មនុស្សទាំងអស់នេះជាផែនការដែលលោកចង់ផ្ដួលមីងឡាំងមែនឬមិនមែននាងសួរចាប់ហើយមែនទេកុំភ្លេចថាទីនេះមិនមែនសវនកម្មខ្ញុំមិនមែនអ្នកទោសរបស់នាងមិនឲ្យនាងដេញដោលបែបនេះទេលោកធ្វើទាំងអស់ដើម្បីប្អូនស្រីលោកតែងជីងយួនជាមួយចៅទីងគួរបងប្រុសលោកខ្ញុំនិយាយត្រូវមែនទេមែនអីជីនរឿងនេះជារឿងជាមួយនឹងប៉ានាងនិងវិញឡាងដែលខ្ញុំចង់និយាយគឺខ្ញុំនិយាយជាមួយប៉ានាងអស់ហើយគឺខ្ញុំគ្មានអីត្រូវនិយាយជាមួយនាងទេជួបនាងនៅថ្ងៃនេះព្រោះចង់ប្រាប់នាងថាយើងមិនបានជួបគ្នាទៀតទេតែខ្ញុំដឹងថានាងប្រហែលជាលែងចង់ជួបខ្ញុំហើយអញ្ចឹងអ្វីឲ្យវាចប់ត្រឹមនេះចុះហើយស្វាមីនឹងកូនប្រុសខ្ញុំលោកជាអ្នកសម្លាប់មែនទេហេតុអីក៏ស្ងាត់កូនប្រុសនឹងប្តីខ្ញុំពាក់ព័ន្ធនឹងខ្ញុំទេហេតុអីក៏លោកមិនតបនឹងខ្ញុំលោកខឹងមីងឡាំងដែលធ្វើឲ្យប្អូនស្រីនិងបងប្រុសលោកស្លាប់ចុះខ្ញុំវិញការស្លាប់របស់ប្តីនិងកូនប្រុសខ្ញុំគួរបន្ទោសអ្នកណាឧបដិឬអាចជាបាបកម្មបាននិសារភាពខ្លួនឯងថាបានសម្លាប់បងប្រុសខ្ញុំពេលនេះទេវតាឲ្យកូនប្រសានិងចៅប្រុសសងបំណុលជំនួសកុំធ្វើអ្វីឈួតទៀតណាជាលោកពិតមែនខ្ញុំទុកលោកជាមិត្តជិតដិតបំផុតមិនស្មានថាលោកបោកខ្ញុំដើម្បីសងសឹកសោះហើយក៏ស្មានមិនដល់ថាលោកជាឃាតករដែលសម្លាប់ប្តីនិងកូនប្រុសរបស់ខ្ញុំត្រូវការអីលុយនឹងហើយឯងសម្រាប់បងប្រុសយើងហើយនៅហ៊ានមកសុំទារលុយទៀតគ្រូមិនមករបែងគឺផ្ដួលមីងឡាងខ្ញុំមានคลิปសម្លេងគឺអាចជួយឯងបានមិនចាំបាច់បារម្ភទេคลิปសម្លេងស្អីហេជិនធ្វើការមកចត់ណាការងារជួលបែបនេះគាត់ច្បាស់ជាអាចសម្លេងទុកហេជិនល្អជាមួយឯងណាឯងក្បត់គាត់ការពិតទៅបីច្បាស់คลิปឬអត់ក៏គាត់ត្រូវតែជាប់គុកដែរយើងត្រូវការលុយគេចខ្លួននិងទុកឲ្យប្រពន្ធកូនខ្ញុំចាត់ការចំហតាមបញ្ជាលោកហើយ
ឃើញព័ត៌មានភ្លាមខ្ញុំក៏បញ្ញាប់មកទីនេះពួកនាងប្រាប់ខ្ញុំតាមត្រង់មកពេលនេះមីងឡាងធ្លាក់ក្នុងសភាពណាហើយ យើងតែបានលើកដំណឹងពីរដ្ឋមន្ត្រីមកគម្រោងដែលមន្ទីរពេទ្យឯកជននិងរដ្ឋសហការគ្នាកាត់ឈ្មោះមីងឡាងចោលជាផ្លូវការ សាច់ញាតិអ្នកជំងឺចោទថាមីងឡាងជារោងមនុស្សឃាតលោឡាចង់នាំគ្នារើចេញច្រើនណាស់បន្ទប់អ្នកជំងឺកំពុងរញ៉េរញ៉ៃមាន sponsor សំលុបចោលការសហការជាមួយមូលនិធិយើងថ្ងៃនេះអ្នកទី5ហើយ មីងឡាងមានមនុស្សច្រើនណាស់កន្លងមកនាំគ្នាខិតខំធ្វើការដើម្បីអ្វីទៅពេលនេះត្រូវវិនិច្ឆ័យដោយសារតែឃ្លីបសម្លេងនេះ មួយរយៈនេះមានតែភ្ជុំមីងឡាងក៏អាចកិច្ចផុនខ្ញុំជឿថាត្រូវតែមានមធ្យោបាយជួយមីងឡាងបាន ពួកនាងមានមធ្យោបាយអី ជំហានដំបូងត្រូវតតាំងរឿងឃ្លីបសម្លេង តែ EG មិនតន់មកវិញអ្នកណាធ្វើតំណាងទៅរកអ្នកកាសែន ស្ថានភាពបែបនេះខ្ញុំជឿចិត្តនាងអ៊ីជាក្រៅពីមើលខុសត្រូវមីងឡាងគេក៏ត្រូវស្មុគចិត្តរឿងក្តីរបស់ឪពុកដុកទ័រតុងបើនាងយល់ព្រមធ្វើបន្តខ្ញុំនឹងប្រកាសភ្លាមឲ្យនាងធ្វើអ្នករក្សាការជំនួសអគ្គនាយក ខ្ញុំគិតថាមិនគួរផ្លាស់ប្ដូរតំណែងអគ្គនាយកនៅពេលនេះគ្មានអ្នកណាស័ក្តិសមនឹងធ្វើជាតំណាងមីងឡាងជាងអេជាមុននេះនាងទៅរកតែតែឈីវនាងចាំហើយថាគ្រប់បែបយ៉ាងជាថ្វីដៃរបស់គេ គេមិនព្រមទទួលតែខ្ញុំជឿជាក់ទាំងអស់ជាថ្វីដៃគេ តាមពិតនាងទៅរកគេព្រោះនាងគិតថាគេគឺជាចិនល្មើស ដំបូងខ្ញុំមិនជឿជាក់ទទួលយកមិនបានគិតថាមិនអាចទេរហូតដល់ខ្ញុំមើលទៅកែភ្នែករបស់គេខ្ញុំឃើញកែភ្នែកគេពេលខ្ញុំជឿជាក់ថាគេជាជនល្មើសខ្ញុំមានអារម្មណ៍ថាគេគួរឲ្យខ្លាចដោយមិនធ្លាប់គិតពីមុនមក យើងរកផតាមមកបញ្ជាក់ថាគេជាមេខ្លាំងបញ្ជាមិនបានតែដែលយើងត្រូវធ្វើនៅពេលនេះគឺការពារមីងឡាង មែនហើយធ្វើសន្និសិទកសែនត្រៀមព្រមហើយនៅ អញ្ចឹងសានជាមួយខាង PR កំពុងត្រៀមឲ្យតែបើនាងតែមិន ខ្ញុំប្រកាសជាទៅរួញខ្ញុំធ្វើបាន ពួកយើងគ្រប់គ្នាផ្ដល់កម្លាំងចិត្តឲ្យ អរគុណហើយសង្ស័យច្រើនពេកហើយទេដឹង ពួកយើងមិនឲ្យអ្នកបងប្រឈមតែម្នាក់ឯងទេពួកយើងមានចំណែកនៅមីងឡាងពួកយើងផ្ដល់កម្លាំងចិត្តឲ្យអ្នកបង ហាឃើញពួកនាងចេះរួមកម្លាំងគ្នាខ្ញុំជឿជាក់ថាមីងឡាងត្រូវតែឆ្លងដំណាក់កាលនេះបាន សួស្តីបងប្អូនអ្នកកាសែនខ្ញុំដឹងថាពេលនេះក្នុងបណ្ដាញសង្គមកំពុងផ្សព្វផ្សាយឃ្លីបសម្លេងរបស់អ្នកបង្កើតមីងឡាងលោកយ៉ាងស៊ីឈួនឃ្លីបសម្លេងនេះធ្វើឲ្យប្រជាជនហុងកុងមានមន្ទិលសង្ស័យលើមន្ទីរពេទ្យមីងឡាងតែក្នុងនាមអ្នករក្សាការជំនួសអគ្គនាយកខ្ញុំសូមចេញមកអះអាងជាមួយប្រជាជនថាមន្ទីរពេទ្យមីងឡាងនៅតែមានគោលការណ៍ការពារគ្រប់ជីវិតផ្ដល់ក្តីសង្ឃឹមឲ្យគ្រប់គ្នាដូចមុន ស្មារតីថាមានល្ខោនល្អមើលយ៉ាងនេះហូបបាយឆ្ងាញ់មែនទែនមិនតាន់អត់ទេលោកខើពេលនេះអ្នកជំងឺនៅមីងឡាងកំពុងតែដូរមកជាពូហើយខ្ញុំថាមីងឡាងយ៉ាងណាក៏ត្រូវតែដួលដែរ
សមានថាកញ្ចាស់ជីនឡុងសារភាពថាសម្រាប់មនុស្សហើយនឹងគ្មានអ្វីល្អមើលទៀតយើងស្មានមកដល់ពិតមែនថាអាសម្រាប់ចាងឡុងវាមានคลิปសំឡេងហើយវាយកคลิปសំឡេងទៅលក់ឲ្យតៃតើឈៀវនាងត្រូវគេកាត់បុកហើយ ដែលសំខាន់គឺសម្រាប់គោលដៅអ្នកណាអ្នកធ្វើមិនទាស់ខុសអីទេ យើងស្មានតែនាងចង់បដួលមីងឡើងដោយខ្លួនឯង ដរាបណាមីងឡើងនៅឈរជើងយើងមិនគួរនៅស្ងៀមទេឲ្យតែមីងឡើងវិនិច្ឆ័យឲ្យខ្ញុំសហការជាមួយអ្នកណាក៏បាន ចង់សហការជាមួយតៃតើឈៀវ ដឹងត្រឹមថាលខោនមិនទាន់ចប់ ឡមើលឲ្យល្អនាងចំក់នេះមិនមែនទេស្រីកំណាចម្នាក់នេះដើម្បីសងសឹកហ៊ានធ្វើគ្រប់យ៉ាងមិនថាគេធ្វើអីទេធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់លុយហ៊ុយខ្ញុំដឹងហើយ 假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然美滿。